បាទនៅរាត្រីវិលឡៃសូសប្តាហ៍ទី5នៃកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក năng chậm rãnh bài kịch chun riêng rồi sắp đến đam bài xoay nhộp chương khang mà nè đại miền samatapip riêng piro chính kế khai chi mà chặt pin rồng vón cambodian idol rồi đặc cả tỷ bốn này mà hai ca pi rệt trai về lai so sắp đến tỷ pram này đặc cả bài thi này ban chậm rồi bài kịch chun đo từ bài ru ai nọ bà ru miền li bì lý pan cầm sóng năng bài kịch chun lại nổi បាក់ក្រោយអសិតក្នុងការក្លាយជាម្ចាស់ពានរង្វាន់កម្ពុជាអាយដលរដូវកាលទី4បាទលីប៊ីលីបាននិយាយទាំងតុបទឹកភ្នែកមិនជាប់បានលើឆាកតែលីប៊ីលីអះអាងថាទឹកភ្នែកទាំងនោះបាទគឺស្រក់ចុះមកដោយសេចក្តីរំភើបបំផុតនិងអរគុណដល់អ្នកមានគុណបាទជាពិសេសដែលបានគាំទ្រខ្លួនតាំងពីដើមរហូតមកដល់ពេលនេះបាទបន្ទាប់ពីចាកចេញពីកម្មវិធីបាទលីប៊ីលី បានបង្ហោះសារបាទស្ដែងពីភាពរឹងមាំនៅលើគណនី Facebook ថាខ្ញុំសប្បាយចិត្តហើយទទួលយកនៅការពិតមួយនេះបាទទឹកភ្នែកដែលខ្ញុំហូរស្រក់មកគឺដោយសារតែបេះដូងខ្ញុំបានទទួលនៅអារម្មណ៍ស្រឡាញ់ពីអ្នកទាំងអស់គ្នាបាទបាទអរគុណសម្រាប់ការចូលទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូ